Trời về giặt luôn nè. Nhôm này nôm này thằng ngọc này ao chụp cho mùi nhân lục kru khắc hôn tàu. Yay! Tên đi đai khi ông đã làm sắp ai đi đi khi ông ăn bóng cười nơi tên này. Để kiếm chăm tập tiếng với nhau, bye bye. Xong chùm rượt sử. Xong chùm rượt sử. À, lấy tên châu thì bóng bao nhiêu nữa. Thì, xưa, lấy chọc sư tha. Rồi mất nhầm bay đi nằm chè. Hay là mày làm lòng chua chứ. Nằm bè vô chỗ bật cái sao lục rú ta lục rú cho là nà. Thua khlay khlay chơi khlay khlay. À lấy đời xài cái bàn mù là hẹt ấy bàn thua ai lục rú. Bởi cái hay riêng bởi lòng bàn. Đi tế khu buồn đó là tới lấy pi tu trang bà tế. Thế mơ mà anh đang thay nhầm riêng bởi cái. Thế cho mơ bàn lấy pi tu trang bà tế hay mình bởi cái đấy. Tu trang bà tế. Tu trang bà tế nó sẽ kê. Bởi tam nhóm nhóm mà nói tu trang tế nhưng mà tu trang chạy vào bà rồi. Chia tu trong dây tha chê. Lại gần nạ. Nghĩ ca riêng bậc cái. Dưng bậc bạc vô trong tha chục chây bậc mạng nụ mạng nẹ. Mình ai chói mạng nụ mạng nẹ. Giờ đùm rạp tam bàn thằng sông tì. Mình chẳng ai đồng bà. Còn tay ca chạy đồng lấy cư viên nữ tìm hai tham miền ạ thạp bà giáo yếu cổ đó miền đập bùl là nẹ đợt tay khá đáy không cả quát kết bì chà rà nà đàm bây xoay như nào quý thầy bà khiêm dây bì ca riêng bà khiêm vì hạ bây đôi chì ạ miền ấy ọ chá bình dây tới vì đôi ôi bù dự ạ chứ đại thà mấy đã chắc là dễ thì hết đấy mình bật lòng chụp mấy đời xa ca khom bà răng riêng khả năng anh bê nhỉ đôi bơ bơ dương bơ bì là đập hoa bạn đục ca bì bảo màn ngay muốn dương đang ở miền sơ tò bà chả quật hà ôi quật phơ bàn lọ hay quật chạy quật anh cho xong bây giờ sơ đài nhóm tớ xa nở khét nhóm bàn mơ xa mặt đập hiệp bọc quật quật lịch mùi bà chạm khai chấm nặp thân nặng bà chạm cho mình là hầu. Ây chấm nặng đắng về đây nhóm xa xu mơ thức hơn quật còn là ô mẹ tay quật thân nặng xung cung mình. Vân tay đọc về là đọc hỏi bạn độc trình vào ngày muốn quật bàn tì đi tay quật thà tự tu dô ạc bạc. Mình xóm nâng xung mặt tập hiệp. Ta vẫn nhóm bạn đang cân nhóm cân thà mình xóm. Mình xóm nâng xung mặt tập hiệp vì muốn đại dương mơ khơi. Vân tay mình bà quật thà không còn lòng về và lòng nâng quật phơ bàn lộ rồi cô dặn mạch bụi ạ bê nâng thòm đá à rõm bê khá vì ạch mù đôi bê dân riêng nơi xa la dương nâng dương ạch plech pleng ạch miền ạ rõm rùm phơ bê chân tới như chạy đón tới cả lại nà mùi chân ở chân tới phù hồi phần tụ quần nâng miền tiệp tiệp màu chân tới mì tê khô ạ sơ lộ chân bột sọ rộp rùa máu ta lập khu miền châm nào rõm nhân nà chung phục luôn hai nè phù mánh dây mánh lưu tập y xa ấy chung chung phù ca riêng mặc chống cô mình chỉ nè không riêng tận chụp tận ngay vậy đài vẫn là ở vậy đài sống khán bởi bởi dương miên chậm lại đăng mua được hàng dương còn ba háo và nó cứ dương từ bậc thay được ấy dương dương sao chi riêu từ lơ lủng hát từ lơ ấy nó cứ dương ăn ai qua việc bán này tại gồm mình thay dương cùi miên pe lấy từ sao chi riêu lên hôn này ở vậy mua đài sống khán tiết cứ dương ai kết ông pi việc cùng pe về lìa mình tha dương nơi tin nè đại dương bờ tha dương ai cất vì việc bán cuối về khác dương miên trồng ngò là cất cho cất lãng trồng đội được xem tua chẳng về khác xem đa đa rồi có chim mà tàu chỉ dương tới ra vào nhóm nực hơn trồng ngò rằng đi mức xem bán cọt việt tục ấy từ mờ à cả lại đại dương trồng ngò nó rồi cổ bồi sân đại dương ắt ai cho đâu ai cái xa là đại bẹp quan ở vậy đại dương trồng ngò dương xa xù kề chẳng tới dương đồng vụ ấy trồng ngò là về khác nhóm thuộc trong cả trà này cái lái nâng chung chung ngon lắm đập bây giờ bàn cọt việt tục này sao bảo cái lái máu tao bảo máu cái thiết nhom plek
พลิกนะไว้แต่ขยมบานชงอหนึ่งบานในจังก่อนเราชงอเพียงยังโน้ตตกเพียงให้ตกเราเราเมื่อเรานี้ยังดังจังใจไอ้มวยเทียดคือได้บานมาปีกาปริญสักก็มุชชรานั่นแต่ได้ท่าดอกไปครูนไอ้ลูกบอลปริญในจังใจอัดบานเมื่อปีกาสาชีครูนไอ้อัดใส่ชราเนี่ยปีคลาคือยังบานชงอปีเสกได้ไปได้ยังปริญญาสักงอเลยจังที่วิจิรบบกำเพินมุ้ยสำหรับยังได้กำโมยังกระปงแกงแกงนักกอดมัสระบักแกไอหลับบ้ายังดังเพียยังไอปวดปวดดูหาทางจำได้ดังจมุ้ยสักตะวันตะม้อจีการอ๋อมุ้ยพรุ่งการเรียนหนึ่งบังเรียนจมุ้ยสักคือยังแม่นจำไม่ถักครูนึงหล่อกรุบยางที่บรรจุบาร์บิซาวในการเขียนปริญญาแตงสักខ្ញុំចែកដំណើរទៅគាត់គាត់ក៏ចែកដំណើរមកខ្ញុំដូចគ្នាដែរចែកដំណើរយ៉ាងម៉េចប្រសិនបើចំណុចនឹងខ្ញុំមិនចេះខ្ញុំនឹងប្រាប់គាត់ដោយត្រង់ថាខ្ញុំអត់ចេះទេខ្ញុំអត់បានដឹងអំពីចំណុចកន្លែងហ្នឹងអញ្ចឹងខ្ញុំនឹងទៅស្រាវជ្រាវគាត់ក៏ទៅស្រាវជ្រាវដូចគ្នាដល់ពេលដឹងហើយឃើញមកយើងចេះទាំងអស់គ្នាគឺត្រូវជៀសវាងអំពីការលើកហេតុផលផ្សេងផ្សេងដើម្បីយករួចខ្លួនអំពីបញ្ហាបើអីបើយើងនិយាយអញ្ចឹងនិយាយចោះពវៀងចេះពវៀងចោះច្រឡំច្រឡំវាបាត់បញ្ហានឹងបាត់ហើយអញ្ចឹងគឺយើងត្រូវនិយាយដោយត្រង់ហើយជាទូទៅសិស្សពេលដែលយើងស្មោះត្រង់មួយគាត់ហើយយើងបដល់ចំណេះដឹងឲ្យគាត់តពេញលេងទៅវិញទៅមកអញ្ចឹងគឺការរៀនរបស់យើងគឺដឹងរលូនហើយកុំឲ្យរៀននឹងបរិញ្ញាបត្រឲ្យមួយម៉ោងយកតរួចខ្លួនឬចិត្តដល់ម៉ោងហើយអញខ្ញុំសួរអីដាច់ដាក់អីច្រើនពេកក៏លោកអត់ចេះអត់ទេបើគាត់មានចំណោះឲ្យគាត់សួរអស់សួរអស់មកយើងបានស្រាវជ្រាវបន្ថែមទៀតពេលខ្លះកន្លែងហ្នឹងយើងអត់បានមើលដល់ពេលគាត់សួរយើងអត់ចេះយើងមកមើលទៅចេះទៀតប្រាប់ទៅគាត់ហើយការអនុវត្តក៏សំខាន់ជាកលឹះជាកលឹះមួយសម្រាប់ជោគជ័យហើយមួយទៀតពីរចនាបថនៃការសរសេរពីការប្រឡងដូចស្ដាប់ប្រឡងយើងអញ្ចឹងណាយើងសរសេរឲ្យបានស្អាតបាទនេះអាបតតឈោហ្នឹងយើងមើលពីខាងដើមបតតអីណាតា2ចុចទៅបានអា2ចុចទុយទុយខាងក្នុងសរសេរឲ្យស្មើមកក្រោមអញ្ចឹងទៅហើយខាងចុងនេះកុំឲ្យលើសអញ្ចឹងអីអាគេចុចត្រឹមណាយើងសរសេរត្រឹមហ្នឹងឲ្យស្មើមកក្រោមមកអាហ្នឹងគឺល្អហើយហើយបើនិយាយពីអាបតពិសោធន៍ទៅហ្នឹងខ្ញុំសួរគេច្រើនច្រើនមែនខុសខុសការរបៀបនៃការសរសេរខុសគ្នាប៉ុន្តែគេជោគជ័យដែរគេថាសរសេរឲ្យបានពេញឲ្យបានអីចឹងទៅតែខ្ញុំសរសេរពេញដែរហើយមានអ្នកខ្លះគាត់លើកខ្វះបន្តិចបន្តួចអត់ជាបញ្ហាអីហ្នឹងជាប់ហើយសរសេរឲ្យបានស្អាតបើយើងគិតថាអក្សរយើងស្អាតហើយយើងប្រកាសហើយយើងសរសេរយកតែម្ដងទៅតែបើខ្ញុំមានក្រដាស់ព្រៀងអីចឹងទៅសេរធ្វើឲ្យស្អាតហើយចំឡងចូលបើលក្ខណៈនៃការរៀនឲ្យចេះរៀនឲ្យចេះទី1គឺកត្តាខ្លួនឯងសំខាន់ហើយមួយទៀតគឺបច្ចេកទេសនៃការពន្យល់របស់គ្រូបកការពន្យល់របស់គ្រូវាសំខាន់មួយហើយហើយឲ្យយើងធ្វើម៉េចឲ្យងាយឆាប់យល់ព្រោះអីការយល់របស់យើងវាងាយយល់តែវាអាចឆាប់ផ្លេចទៅវិញហើយឧទាហរណ៍យើងដើម្បីរៀនបកែតើតើយើងមានការអនុវត្តលំហាត់នឹងឲ្យបានច្រើនហើយដដែលព្រោះឯងខ្ញុំសង្កេតមើលឃើញថាលំហាត់ដែលដាក់ឲ្យដដែលក្នុងពេលតែមួយគាត់អត់ចង់ធ្វើទេគាត់មានអារម្មណ៍ថាដដែលប៉ុន្តែដល់ពេលសប្តាហ៍ក្រោយយកលំហាត់នឹងដាក់ឲ្យវិញចេះពេចបាទគាត់ផ្លិចបាទគាត់អត់ចេះដោយសារអីគាត់បានអនុវត្តអត់បានរំលឹកផងហ្នឹងអញ្ចឹងគឺយើងធ្វើម៉េចឲ្យច្បាស់ត្រង់ចំណុចហើយមិនមែនថាអើយកលំហាត់នឹងមកធ្វើឡើងវិញធ្វើដដែលធ្វើដដែលយើងចាំបានតែមកលំហាត់នឹងទៀតអត់បានដល់លំហាត់ផ្សេងអញ្ចឹងសំខាន់គឺត្រូវយល់អំពីកន្លឹះនៃការដោះស្រាយលំហាត់កន្លឹះនៃការរៀនគឺវាមានគោលដូចគ្នា
គាត់ថាពេលដែលយើងសរសេរពេលដែលយើងបែកខ្ញែកមកវាអាចខុសគ្នាខ្លះខ្លះអញ្ចឹងដូចដែលខ្ញុំបានធ្លាប់រៀនអញ្ចឹងខ្ញុំលើកពីវិធីសាស្ត្រនៃការរៀននិងការបង្រៀនមួយបែបងាយហើយយើងអាចស្ដាប់បានយល់ដូចពីវិធីសាស្ត្រនៃការដោះស្រាយតាមបែបបញ្ញាមិនអញ្ចឹងអាដាមបាទបាទមានចាំហ៎វិធីសាស្ត្រដោះស្រាយតាមបែបបាទប្រូដោះស្រាយបញ្ហាបាត់អីផងសូវនបាទសូវនអញ្ចឹងគេហៅថា problem solving អញ្ចឹងវាមាន4ដំណាក់កាលដែលយើងត្រូវធ្វើយើងត្រូវចងចាំថាបើសិនបើយើងអាចទៅរួចក្តាស់4ផេកហ្នឹងណាទោះបីប្រឡងមុខជាអីក៏ដោយពេញមិនប្រកាសថាត្រូវតែពេញទេតែអ្វីដែលសំខាន់មិនបាច់តអាចសរសេរដោយកំតបានអត់ដោយសារគិតខ្ញុំគិតថាមួយសន្លឹកហើយគេដាក់ប្រធានមកគឺវាអាចគ្រប់គ្រាន់យើងសរសេរតដោយសារយើងបន្ថែមបច្ចេកបញ្ចូលឲ្យច្រើនអញ្ចឹងទៅជាតែច្រើនតែបើយើងធ្វើតាមសម្រួលតាមអីគឺគិតថាមកពេកហ្នឹងគ្រាន់វាអត់ច្រើនអត់ច្រើនទេក៏បន្តិចដែរយើងសួរថាយើងសរសេរបាន4ផេកតិចអត់តិចតែច្រើនណាស់ព្រោះអីលំហាត់មួយយើងមិនចាំបាច់អីត្រូវទៀមទាសរសេរអីរៀបរាប់អីវែងឆ្ងាយព្រោះសារលំហាត់ជាលក្ខណៈគិតជាលេខរូបមន្តសរសេរតែរូបមន្តហើយចំនួនលេខចូលដាក់ចំឡោយអត់ចាំបាច់ទៅគណនា3 4តហើយបន្តចំឡោយដើម្បីដោះស្រាយបញ្ហាមួយនៅក្នុងលំហាត់គឺយើងមាន4ដំណាក់កាលរបស់ទី1គឺដំណាក់កាលទី1នោះគឺយើងត្រូវយល់អំពីបញ្ហា understanding problem យល់យ៉ាងម៉េចបញ្ហាដែលមាននៅក្នុងលំហាត់ឧទាហរណ៍ថាលំហាត់ទី1នេះដើម្បីបន្សាបអាស៊ីតក្លូរីត្រិក10មីលីលីត្រគេប្រើការអូហា 0.5 m 10មីលីលីត្រនិងsolution បាយោមីយ៉ូស៊ីត 0.05m 4 ml រកកំហាប់ជាមូលនិងកំហាប់ជាម៉ាសនៃអាស៊ីតក្លូរីត្រិកអញ្ចឹងលំហាត់តពីបន្ទាត់ទេហើយតែយើងបានយល់អំពីបញ្ហានៅក្នុងលំហាត់ហ្នឹងអត់ថាវាមានអីខ្លះហើយក្នុងបញ្ហាហ្នឹងគឺទី1វាមានសំណួរកន្លឹះពាក្យកន្លឹះអីចឹងទៅពាក្យកន្លឹះដូចថាគេថាមិនស្អាតអាស៊ីតក្លូរីត្រិកបើយើងដឹងថាស្អីគេអាស៊ីតក្លូរីត្រិកមានរូបមន្តអីគេអាស៊ីតអីខ្លាំងខ្សោយម៉ូអាស៊ីតឌីអាស៊ីតយើងដឹងពីបញ្ហារបស់វាពាក្យកន្លឹះរបស់វាការអូហាបាយោមីតុកស៊ីតក៏ដូចគ្នាដែរហើយពាក្យថាពាក្យកន្លឹះបន្សាបមានន័យថាម៉េចប្រតិកម្មបន្សាបអាស៊ីតបោកបាក់យើងយល់អំពីកន្លឹះនៃលំហាត់នឹងទីប្រតិកម្មបន្សាបហើយអ្វីដែលសំខាន់គឺឲ្យនិយមន័យមិនយើងឲ្យតែគិតថាដឹងពីនិយមន័យពីកលឹះអីចឹងដែលគេប្រាប់យើងតែបើគេមិនស៊ូក៏យើងមិនចាំបាច់ទៅសេតែយើងត្រូវដឹងពីកណីពពួនទាំងអស់ហ្នឹងហើយអ្វីដែលចាំបាច់បំផុតនោះគឺបំរាប់ដែលមាននៅក្នុងលំហាត់គេប្រាប់មកហ្នឹងថាជាបំរាប់អីឲ្យច្បាស់របស់ធាតមួយណារបស់អង្គធាតមួយណាកុំឲ្យយើងច្បុកច្បល់មិនដឹងអានេះបោះអាណាអានោះបោះអាណាអញ្ចឹងក៏អត់ការដែរអញ្ចឹងគឺយើងត្រូវឲ្យច្បាស់ពាក្យលើនិយមន័យបំរាប់ឬសមត្ថកម្មដែលគេប្រាប់ឲ្យយើងឲ្យច្បាស់ដល់ពេលយើងដឹងពីបញ្ហាហ្នឹងហើយយើងចូលដល់ចំណៀនទី2គឺការបង្កើតផែនការ make the plan តើការបង្កើតផែនការហ្នឹងវាមានសារៈសំខាន់យ៉ាងម៉េចការបង្កើតផែនការយើងបានដឹងហើយមែនទេការបង្កើតផែនការមានថាយើងអត់ទាន់ដើរទៅលើផ្លូវហ្នឹងទេប៉ុន្តែយើងបានគិតទុកហើយយើងខាងគួរតែធ្វើចេះធ្វើអញ្ចឹងអញ្ចឹងយើងមានវិធីច្រើនយើងមានវិធីសាស្ត្រច្រើនក្នុងការជ្រើសរើសផ្លូវដែលយើងត្រូវដើរកាលពីយើងនៅរៀនបញ្ញាបត្រយើងដឹងថារៀនជាមួយគ្រូសុខួនមកគាត់បានឧទាហរណ៍ថាបើសិនបើយើងចង់ទៅបសៃអនុយើងជិះតាមផ្លូវជាតិលេខ6ទៅដល់ហើយដល់ប៉ុន្តែក្នុងខណៈពេលដែលយើងជិះតាមផ្លូវជាតិលេខ6ហ្នឹងទៅបើទៅដល់ព្រៃប្រោះអីគេទៅដល់បសៃអនុមុនបាត់ហើយមិនចឹងយើងក៏ទៅដល់ហ្នឹងហើយវាងតាមណោតាមបាត់ដបងតាមអីវិញហ្នឹងដល់ដល់គ្នាអញ្ច
ចឹងយើងត្រូវដឹងពីផ្លូវដែលឆាប់ទៅដល់ផ្លូវជាតិលេខ2ផ្លូវជាតិលេខ3ផ្លូវជាតិលេខ4អីជាជីដឹងផ្លូវឃើញក្នុងការដោះស្រាយលំហាត់ក៏ដូចគ្នាដែរអឺកន្លែងហ្នឹងតើមានវិធីសាស្ត្រប្រមាណសម្រាប់យើងដែរយើងជ្រើសរើសរូបមន្តសរសេររូបមន្តដែលមានការតាក់ទងទាំងរូបមន្តទាំងគ្រឹះស្ដីរបស់យើងចឹងហើយហើយយើងចាប់ផ្ដើមមើលថាយើងគួរតែចូលតាមផ្លូវណាផ្លូវណាហើយពេលដែលយើងគិតរួចហើយយើងចាប់ផ្ដើមដល់ជំហានទី3ជំហានទី3របស់យើងគឺអនុវត្តផែនការឃើញទេពេលយើងគិតផែនការរបស់យើងត្រូវដើរចេះចេះចូលអនុវត្តផែនការផ្លែតបីថាគម្រោងគឺយើងបានគិតទុកហើយថាដើរតាមនេះយើងនឹងដល់គោលដៅដល់ពេលយើងអនុវត្តផែនការរបស់យើងដែលបានជ្រើសរើសនឹងហើយគឺយើងជោគជ័យយើងអាចធ្វើដល់ចំណោយដែលយើងចង់បានជ្រើសរើសរូបមន្តឬក៏អីដែលពាក់ព័ន្ធក្នុងផាត់យើងយកមកដោះស្រាយហើយអ្វីដែលសំខាន់មួយទៀតជំហានទី4ចុងក្រោយគឺ look back ការត្រួតពិនិត្យឡើងវិញរាល់អ្វីដែលយើងបានធ្វើពួកអីពេលដែលយើងធ្វើវាមានចន្លោះខ្វះខាតផ្លេចត្រង់នេះបន្តិចផ្លេចត្រង់នោះបន្តិចដល់ពេលយើងសល់ម៉ោងដែលយើងធ្វើហើយយើងគួរតែពិនិត្យមើលឡើងវិញគឺយើងអាចកែតម្រូវរាល់កំហុសឬក៏ចំណុចខ្វះខាតដែលយើងមាននឹងអញ្ចឹងមានថាយើងបានជោគជ័យនៅក្នុងការអនុវត្តដោះស្រាយលំហាត់របស់យើងកុំគិតថាអឺសល់ម៉ោងសល់អីខ្ជិលធ្វើទៅនេះគឺយើងត្រូវតែអង្គុយពិនិត្យឡើងវិញពេលខ្លះខុសអសខុសលេខខុសអីអាចចែកលេខខុសចែកអីអញ្ចឹងណាអានឹងគឺជាបញ្ហាដែលយើងធ្លាប់ជួបដែរគាត់ថាអឺខ្ញុំច្បាស់ណាស់ខ្ញុំដឹងថាត្រូវចែកលេខដល់ពេលសារយកមកចែកមកទៀតខុសពួកបញ្ហាជឿថាពួកយើងធ្លាប់ជួបលុបតែមិនតែពេញហ្នឹងចែកលុបទេអញ្ចឹងហើយដែលថាឲ្យយើងធ្វើឲ្យច្បាស់តែយើងផលិតឡើងវិញបើសិនតែពេលប្រឡងបើគេមិនត្រូវការឲ្យយើងលុបយើងទៅសេះតមកមុខស្មើលេខចម្លើយដែលហើយជាការយេបានអរគុណសម្រាប់ការចែកលំដែងនៅបទពិសោធន៍ដងនេះឲ្យទៅនៃនេះចាចោមធំចោមធំទីយ៉ាងធំទឹកទីតាំងដល់អត់អីទេនិយាយលេងនេះអរគុណច្រើន